សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូចែករំលែកអំពីចំណេះដឹងក្នុង ACLEDA អឺមួយរយៈនេះគឺខ្ញុំអត់បានធ្វើវីដេអូដោយសាររវល់រវល់មែនតើឥឡូវមានចំណេះដឹងមិនថ្មីទេគឺចាស់ដែរប៉ុន្តែយូរដែរហើយប៉ុន្តែនេះគឺជាគោលបំណងរបស់ខ្ញុំទី1ក្នុង ACLEDA យើងគឺធ្វើឲ្យសុវត្ថិភាពអឺបងប្អូនមួយចំនួនគាត់ក៏ចេះហើយមួយចំនួននេះគាត់ចេះដូចថាក្នុងមុខងារ ACLEDA គឺពីមុនយើងទូទាត់ប្រាក់អីយើងវាយទឹកលុយទៅអឺវាយទឹកលុយទៅអឺគេនឹងអត់បញ្ជាក់ទេឥឡូវគេយើងមានវាយទឹកប្រាក់ហើយគេបញ្ជាក់ជាអក្សរយើងកាឡូយើងច្រឡំ1000ខ្មែរឬក៏1000ដុល្លារអញ្ចឹងខ្ញុំបើកមុខងារនេះក្នុង ACLEDA គឺស្រួលអញ្ចឹងបងប្អូនមកតាមដានអរគ្នាចាំមើលខ្ញុំឧទាហរណ៍មិនថាតែ scan QR code ឬក៏ផ្ទេរលុយឬក៏បញ្ចូលកាតទេឥឡូវឧទាហរណ៍ថាខ្ញុំបញ្ចូលកាតទូរស័ព្ទអានេះខ្ញុំដោះលេខកូដខ្ញុំសិនហ្នឹងហើយឥឡូវគិតថាខ្ញុំបញ្ចូលកាតទូរស័ព្ទខ្ញុំចូលកាតទូរស័ព្ទពីមុនបើយើងបញ្ចូលវាអត់មានបញ្ជាក់ទេឥឡូវខ្ញុំខ្ញុំសាកឥឡូវខ្ញុំចាលេខខ្ញុំប៉ុណ្នេះហើយខ្ញុំបញ្ចូលហើយខ្ញុំចុចចូលព្រមវាមានបញ្ជាក់ឲ្យ ទឹកប្រាក់ចំនួន1ដុល្លារ25សេនសូមទាញផ្ទាត់ ឃើញទេបងប្អូនឮអត់ទឹកប្រាក់1ដុល្លារសូមទៀងទាត់ជាមួយចុចអមសាទៀតណា ទឹកប្រាក់ចំនួន1ដុល្លារ25សេនសូមទាញផ្ទាត់ ពីមុនពីមុនអត់មានបើកមុខងារទេហើយទៅពេលជួនកាលយើងប្រើប្រតិបត្តិការខ្លះយើងមានលុយដុល្លារយើងចំណាយលុយប្រតិបត្តិការដូចយើងផ្ទេរលុយទៅទៅ QR code គេឬក៏ផ្ទេរលុយទៅណាបើយើងបាញ់ខុសគឺវាដូចលុយ1000ខ្មែរ1000ដុល្លារអញ្ចឹងបងប្អូនគួរតែបើកមុខងារនេះគឺស្រួលសម្រាប់ខ្ញុំស្រួលចាំមើលឥឡូវខ្ញុំសាក scan QR code អូបែរទេចាំមើលអឺដល់ឥឡូវឧទាហរណ៍យើងផ្ទេរលុយចុះហ្នឹងហើយផ្ទេរចឹងទៅអានេះខ្ញុំឧទាហរណ៍ថាដូចលុយយើងមានដុល្លារហើយយើងចង់ផ្ទេរយើងចង់ផ្ទេរដូចយើងចំណាយអស់ប្រហែលដុល្លារដូច5ដុល្លារឬក៏7ដុល្លារចាំមើលយើងចុចចូលព្រមមក ទឹកប្រាក់ចំនួន8040រៀលសូមផ្ទៀងផ្ទាត់ ឃើញវាកាត់ឲ្យទូទាត់អញ្ចឹងវាងាយស្រួលសម្រាប់បងប្អូនវីដេអូនេះរៀងវែងតែបងប្អូនគិតថាវែងប៉ុន្តែចាំមើលខ្ញុំនឹងស្រូតធ្វើឲ្យលឿនអញ្ចឹងឧទាហរណ៍ប៉ុណ្ណឹងបងប្អូនចង់បើកមុខងារហ្នឹងបងប្អូនមកដូចមកមកចូលក្នុង AC វិញបន្ទាប់មកបងប្អូននេះបងប្អូននេះមករកពាក្យ menu នៅអង់គ្លេសក៏នៅកន្លែងហ្នឹងដែរបើរបស់ខ្ញុំខ្ញុំអត់ទាន់update មុខងារថ្មីទេក្នុងនេះខ្ញុំបងប្អូនចុចលើ menu បន្ទាប់មកបងប្អូនឃើញនេះកំណត់មុខងារផ្សេងផ្សេងបាទបន្ទាប់ពីកំណត់មុខងារផ្សេងផ្សេងហើយអានេះគឺនេះសិតតែសុវត្ថិភាពទាំងអស់កន្លែងនេះបើក scan ក្រយៅដៃមុននឹងទូទាត់ប្រាក់អានេះឯកជនភាពអានេះអនុម័តដូចចាក់លេខកូដមុននឹងតែខ្ញុំអត់បើកទេព្រោះខាងខ្ញុំវាអត់សូវមានសេវាអញ្ចឹងនេះបងប្អូនឃើញហើយទឹកប្រាក់ជាខ្មែរបញ្ចូលសំឡេងបងប្អូនឃើញទេបញ្ជាក់ទឹកប្រាក់ជាសំឡេងក្នុងហ្នឹងវាមាន3សំឡេងជាមួយខ្ញុំបិទសិនណាបាទដល់ពេលខ្ញុំបើកវិញនេះគេឲ្យយើងរើសបើយើងចេះអង់គ្លេសយើងដាក់អង់គ្លេសបើយើងចេះចិនដាក់ចិនហើយបើយើងដាក់ខ្មែរសម្រាប់ខ្ញុំខ្មែរដាក់ខ្មែរអញ្ចឹងអឺបងប្អូនដាក់តែប៉ុណ្្នឹងទៅគឺជោគជ័យហើយហើយយើងប្រតិបត្តិការយើងនឹងជោគជ័យអញ្ចឹងអរគុណបងប្អូនអរគ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំសូមអរគុណ។